នេះទូLG37 inch ហើយបញ្ហាវាគឺបើកអត់ចេញសោះហ្មងតែមើល model វាសិនលេខ model វាលេខប៉ុណ្នេះហើយមុខខាងលើវិញហើយនេះគឺជាម៉ាស៊ីនវាគឺម៉ាស៊ីនប៉ុណ្ណឹងហើយចាំមើលទៅទៀតខ្ញុំដកដូចមើលនេះដូចឲ្យចាំមើលដកទៅមើលដល់មកស្ងាត់ឈឹងមិនក៏ចង់តាំងមើលមានលឺឡាពឹកអីទេពេលលឺពឹកតែវាអត់ចេញភ្លើងនេះសោះមកហើយដកដូចវិញដកដូចចេញសិនហើយរបៀបជួសជុលគឺមានរបៀបវាបើសិនជាអត់ចេញសោះអញ្ចឹងយើងត្រូវឆែកមើលតាណាអញ្ចឹងហើយអត់ចេញសោះមិនដំបូងយើងឆែកមើលភុយស៊ីបមានប្រហែលយើងឆែកមើលទាំងអស់អញ្ចឹងហើយបន្ទាប់ពីឆែកមើលភុយស៊ីបហើយយើងឆែកមើលភ្លើងនេះភ្លើង 3V នេះភ្លើង 3V ហ្នឹងវាចេញមកអត់វាក៏ភ្លើង 5V អត់ទៅហ្នឹង supply វាអត់ទៀងទេហ្នឹង supply វាចេញ 5V តែវាចេញមកអត់បើអត់សិនជាអត់ចេញមកទេយើងឆែកមើលដុំភ្លើងនេះសារដុំភ្លើងនេះវាធ្វើការជាមួយ C មកគ្របនេះអញ្ចឹងហើយឥឡូវយើងឆែកមើលភុយស៊ីបសិននេះខ្ញុំធ្វើមួយទេខ្ញុំធ្វើឲ្យមើលទៅហើយអាចធ្វើបានអញ្ចឹងមួយតែមើលហើយមើលចោលអត់ប្រយោជន៍ទេញ៉ាំដាក់នេះលកាមកគុណចាស់គុណមួយចាក់មកភុយស៊ីបអត់ដាច់ទេភុយស៊ីបនេះក៏ដាច់ដែរចាំមិនថាភ្លើងវាចូលដល់កង់ដងនេះហើយវាចូលដល់កង់ដងភ្លើងវាចូលដល់កង់ដងហើយគឺវាចូលឆ្លងនេះជុំដុំនេះហើយចេញមកសេវាធ្វើការហើយចេញភ្លើងមកនៅខាងក្រៅនេះអញ្ចឹងណាឥឡូវដោយសារខ្ញុំមើលឃើញស្នាមផ្ទុះនេះចូលរេស្តង់មកគ្របនេះមិនថាមើលច្បាស់អត់ទេកាមេរ៉ានេះហើយវាប្រេះនេះអញ្ចឹងនៅពេលភ្លើងចេញពីនេះមកវាចូលមកអាហ្នឹងហើយនឹងវាចូលមកនេះចូលអ៊ីសេនេះអញ្ចឹងបើសិនជាអ៊ីសេនេះបញ្ហាគឺវាច្រាលដល់អានេះហើយវាធ្វើឲ្យដាច់រេស្តង់មកគ្របនេះអញ្ចឹងដូចជា2អូង2រេស្តង់ហ្នឹងហើយបើសិនជាអានេះអត់មានរេស្តង់ទេគឺគាត់จะដាច់ pre-ship ទៅនេះហើយអញ្ចឹងតែគេដាក់រេស្តង់មួយទៅការពារអញ្ចឹងឥឡូវខ្ញុំដោះមកជួសជុលទាំងអស់គ្នាហើយនេះមកក៏មិនដោះខ្ចៅវាមើលមកចោលតែមិនតិចស្គមមើលឃើញចុះខ្ញុំតាមប្រេះចូលបញ្ហាឡើងសេបញ្ហាតាមនេះចឹងដោះមើលអស់គ្នាហើយក៏វាបូមចាញ់ចូលនេះវានេះប្រហែលតែហើយក៏វាប្រហែលនេះខ្ញុំយើងគ្រប់តែទៅគ្រប់Sorry. Go with some cropping. Ini sudah sama, cuma sama senang tuh ya. Chạy thôi. Đây vô này một chúng ta một kênh trôi. Chịu lắm. Nhưng chúng ta phim chơi.
được chừng chết với con mười đó chừng mười hả nó chừng nói ok.